Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយរាបៀគ្រុតគ្រុតឡៃឬសេចក្ដីបើកម្លាំងគ្រុតឬសេចក្ដីកៃឡា V Active ខ្ញុំទទួលបានឱកាសប្រឡងប្រជែងជាមួយបេក្ខជនខ្លាំងខ្លាំងជាច្រើនអ្នកខ្ញុំមានមោទនភាពដែលបានក្លាយជាចំណែកមួយនៅក្នុងកម្មវិធីប្រឡងចម្រៀងដ៏អស្ចារ្យមួយនេះSo like in a song
អូជូវែនតាហឺវែនតាចាំតែបណ្ឌិតមកយាយណាមណ្ណាខ្លះហ្វេនថៃនោះនេះបណ្ឌិតអូមានចម្លែកតាបងជ្រៀងឡើងខ្ទៀតវែនតាអូវែនតាស៊ីនេះបោះហត់បែកផងអត់អីបងអូណាយវ៉ាមិនដែរសមត្ថភាពបងប្អូនខ្លាំងហេះខ្លាំងហេះយុវជនខូចចិត្តយុវជនខូចចិត្តភាសាបណ្ឌិតតែខូចចិត្តហ្នឹងនៅមុខស្អាតមកគេសង្ហាតែគ្រាន់តែខូចចិត្តចាហ្នឹងហើយអ្នកណាបោកចិត្តណោះណាមានណាក្រែវថនលក្ខណាស្អីក៏សិលាក់ស្អីក៏សិលាក់ណាគេណាគេណាគេធ្វើបាបយើងអឺដល់ទេអឺដោយសារតែស្រីស្រីច្រើនពេកបងអូហើយនិយាយខូចចិត្តច្រើនពេកណាបាទឥឡូវបណ្ឌិតអារម្មណ៍មិនដែរចង់បង្ហាញបងប្អូនយើងនៅពេលនេះយើងមានហ្វេនច្រើនហើយបាទអឺសម្រាប់ខ្ញុំខ្ញុំមានអារម្មណ៍ថារំភើបខ្លាំងដែលដល់បានអឺឈ្នះខ្លួនឯងហើយឈានមកដល់វគ្គនេះបងហើយអរគុណអ្នកគ្រប់គ្រងបាទជាពិសេសបងប្អូនហើយម៉ាក់ខ្ញុំក្រុមគ្រួសារមានម៉ាក់យាយមានអីហើយអរគុណដល់កម្មវិធីទាំងមូលផងដែរបងបាទរំភើបបងអរគុណច្រើនបណ្ឌិតជូនពរឲ្យបណ្ឌិតជោគជ័យនិងសំណាងល្អហើយសង្ឃឹមថាជួបគ្នានៅវគ្គក្រោយបាទបាទបាទសូមអរគុណមួយCambodian Idol រត់នៅការទី5នាំមកជូនផ្ដាច់មុខដោយប្រាបៀក្រុតក្រុតឡៃឬសេចក្ដីបើកម្លាំងក្រុតឬសេចក្ដីកៃឡា V Active